យាយខ្មែរក្រិនអូយើងមានពូជក្រិនដែរយើងស្អប់ណាស់ព្រោះអាពូជក្រិននោះមានបញ្ហាគ្នាក្នុងប្រាសាទតាមឿនធំបាញ់ទៅបាញ់យកបន្តិចក្រិនមកទៅអ្នកក្រិនងើបអស់យើងសប្បាយចិត្តយើងអត់ចូលចិត្តចូលនិស័យព្រោះអាពូជក្រិនទេយើងយកផងទេព្រោះអាពូជក្រិននោះងើបអស់ក៏តិចយើងមានអ្នកក្រិនអ្នកណាខំមានរឿងក្រិនមកតែយើងប្លុកចូលយើងមិនចូលចិត្តផងទេអត់មានចិត្តស្នេហាផងអាពូជក្រិនទេតែនេះបុរីរ៉ាំណាអូខ្មែរមកច្រើនលក្ខណៈឈ្មោះអុយតែឈ្មោះអុយទៀមដេញរឿងទេអូប្រគួនឆៃอันดับหนึ่งเลยปัญหาเรื่องหลวงตามันจะดังมาจากประโคนชัยพระพลายชัยกระสังเมืองบุรีรัมย์ห้วยราชมีมาทุกอาทิตย์มีมาทุกอาทิตย์ปีที่แล้วเนี่ยหลวงตาอยู่อเมริกาเขาก็แคปมาให้ดูหลวงตาซึกถูกไล่ลงจากธรรมะที่ประโคนชัยกูก็อยู่ของกูที่อเมริกาจะโดนไล่ลงที่นั่นอ๋ออ่านซาแมนเก่งเจเปรียเฮยเปรีย นมัสการพระบุญน้องมาจากจรันโปโยมสมาคมขแมรประเทศออสเตรเลียตมาตั้งจัดหมดสดับหรือถ้าป้องมาจากเทศนาเพราะถ้าที่เป็นไงมุนเคยเนาประเทศฝรั่งเคยเนาวาติกันเคยเนาฝรั่งให้ไม่ทำหมดตีไงเนี่ยเตือนมาก็จองหมดสดับเพราะถ้าเลือบลือชมัวพองมาจากในยูเฮยธรรมาตติขแม่โจมปรองระบายซุปเปอร์สตาร์ขแม่อ้อเฮยน้ององนี่หมวยโดยปรองธรรมาตั้งใจมาสักเท่าไหร่ธรรมามันใหญ่จังเหมือนจวลไม่กระจวลแล้วเหมือนโดยปรองเมียนเทระกามันทาปะแกคือเปียกแคมโบเดียยืนนงตบโดชมัวด่าไม่ยืนกับขแม่ตมาเมียนกำเนิดออกตบัดตมาเมียนกำเนิดมวยถ้าเปียกตะขแม่มวยนี้ไพรอยู่เนาะโดยจีมันปิงจัดโดยขนาดใหญ่เปียถ้าขแม่มวยนี่ไทยนะโยมตมากำเนิดไทยสัญชาติไทยโนแคดบุรีรัมย์ประเทศไทยขังเจิงเป็นตีเมนจีพรมแดนเรือบเจียบเคนียตะปีเป็นตีชมามดอลโอกกีแต่ตมาใหญ่ขแม่ที่ห่อโดยตมาถ้าตัวตีขแม่มินิเคชันไทยกิสูแต่ตัวหน้าตัวขแม่ตัวโถยตัวตีตีพิซาโอยพิซาขแม่ไม่กันใหญ่ขแม่บานมาประทัดตมาเนี่ยขแม่พระเจ้าไม่ก็มีพาสปอร์ตไทยอ๋อตมาเนี่ยไทยตมาโตนาตมาใหญ่ขแม่ระโหดตมาเศร้าใหญ่ไทยบาดเนี่ยเพราะพิซาไทยนี่พิซาใหญ่ยากตมาเนี่ยบุรีรัมย์ให้ไม่ใช่จนขแม่มันทาติขแม่กนาลขแม่กรมกัมพูชากรมยลจลอมยลจลอมโดยเนี่ยไทยยลจลอมขแม่ที่ฮอตะโซทาโมปินาโมปีปฏิมินเจยโอ้ขแม่กรมกี่จลอมมาขแม่กรมลูกตาใหญ่ขแม่ขแม่เสรนตมาจองสู้วิ่งแต่เสรนนี่ขแม่โนตราคละ ស្រេនមាន23ស្រុកនេះឲ្យយមលើកអាត្មាមកមួយស្រុកស្រុកណាខ្មែរអាត្មារមឃើញមានតគួយមានតលាវខ្មែរនៅត្រេះ3ប្រទេសត្រោះ5ប្រទេសមកភូមិនេះមានប្រទេស70តងលាវតងគួយតងខ្មែរប្រឡាក់គ្នានោះនេះអាណាខ្មែរណាញ៉ែបុរីរម័យនេះខ្មែរធំណាញោម80 100%ណាតែអត់មានណាស្គាល់តាហាមើតមកសរិនពីដើមមិញពីមទិនបើកប្រទេសល្អព្រោះថាព្រះសង្ឃខ្មែរទៅពីបាត់ដំបងពោធិសត្វទៅធ្វើសង្គ្រាយបិទនៅខេត្តវិរាមច្រើនណាញោមរដូវកឋិនហែកឋិនចូលខ្មែរពីដើមមិញគេមិនទាន់បានមើលផាសពតបកាប្រាក់ទៅខ្មែរដល់អាចារ្យគេស្រែកមកអនុមោទនីបងប្អូនខ្មែរសរិន5ឆ្នាំ6ឆ្នាំបុរីរាមឈប់ទៅប្រៃគុណចាតិកាតយោមទៅបកាប្រាក់ទៅទេអើយអ្នកស្រែនគេទៅយើងមិនអ្នកស្រែនណាយើងអ្នកបុរីរាមនេះយោមគុំបលឺញ៉ៃខ្មែរគុំច្រឡំថាអ្នកស្រែនស៊ីសកេតក៏ខ្មែរស្រេនក៏ខ្មែរបុរីរាមក៏ខ្មែរសាកែវក៏ខ្មែរប្រាជីនក៏ខ្មែរចន្ទបុរីក៏ខ្មែរភិស្រុលោកក៏មានខ្មែរចាក់ជើងសោក៏មានខ្មែរមកដល់តៃផាកតៃជិតម៉ាឡេស៊ីក៏ខ្មែរគុំទៅស្គាល់តាស្រេននងអត់បាយស្លាប់តាស្រេនបើអញ្ចឹងយើងពេញចិត្តយោជាហោតអាត្មាមិនមានសញ្ជាតិខ្មែរកំណើតខ្មែរតែអាត្មានិយាយខ្មែរណាអាត្មាអស់មិនអស់អ៊ីលណាទេយោមិនអស់អ៊ីលណាទេអាត្មានិយាយខ្មែររហូតមានតែអាត្មាថាផងគេទីហោថាអាត្មាថាខ្មែរយើងនេះមនុស្សភ្លេចខ្លួនធ្វើខ្លួនថោកខ្មែរនេះធ្វើខ្លួនថោកភ្លេចកំណើតខ្លួនឯងសោះបើយកមិនជឿទៅប្រទេសថៃអាត្មាមានយកដល់ប្រទេសខ្មែរអូស្ត្រាលីណាតែគេមួយមកទៀតតែគេមួយអាត្មាមកទៀតទៅមើលប្រទេសថៃហាងគុយទាវហាងបាយឆារេស្តូរ៉ង់អត់ដាក់ឈ្មោះខ្លួនឯងថាថៃទេអត់ដាក់តែខ្មែរទេសាច់តែកសែចិនទាំងអស់ដល់តដាក់ផ្លាកមករេស្តូរ៉ង់ចេនិតចេណយចេដាំចេខាវអញនិយាយចិនបានមួយម៉ាត់ជាពឹងណាបានមួយម៉ាត់ប្រចិនជាពឹងស៊ីបាយមួយម៉ាត់ជាពឹងដល់សួរសំនួនផ្សេងអត់យល់ផងចុះកសែចិនមកមិនដេញឃើញគេដាក់ចេគេទៅនេះយើងត្មាថាដោយត្មាលឺពី3ថ្ងៃណាបងចាស់ចូលឆ្នាំថ្មីខ្មែរចិនបានលុយខ្មែរពួកខ្មែរផឹកខ្លាំងណាក្លឹបស្ដាប់ដៃគុណអង្គម្ចាស់ទេសនាថាទៅប្រទេសផ្សេងគេមានផ្លាកប្រាប់ផ្លូវទៅក្រុងនេះក្រុងនោះ city នេះ city នោះUnited States បងម្ចាស់ថាទៅប្រទេសខ្មែរឃើញតែផ្លាកបៀនិយាយតាមដៃគុណណាតែគេ complain មកកណាចូលខ្មែរកម្មក្រាស់ប្រហែលគេដៃគុណថាទៅមកតបុនណាផ្លូវគ្រប់ផ្លូវនេះអស់ទៀតហើយទៅកណាឃើញតែផ្លាកបៀណាពេញប្រទេសខ្មែរនេះដៃគុណថាណានិយាយតាមគុំខុសដល់កណាគេថាដើរតាមមនុស្សចាស់ចកែមិនខំមនុស្សចាស់មុនទៅណាដល់ឆ្នាំថ្មីចិនបានលុយខ្មែរទេពួកខ្មែរផឹករហូតផឹកអាមេរិកថ្ងៃណាចូលឆ្នាំថៃក៏ផឹកចូលឆ្នាំខ្មែរក៏ផឹកឆ្នាំចិនក៏ផឹក24ម៉ោងខ្មែរនេះសេដ្ឋី3ថ្ងៃយ៉ាងអូស្ត្រាលីគេសេដ្ឋីគេយ៉ាងតិចកន្លះខែគេមានលុយតែខ្មែរសេដ្ឋី3ថ្ងៃលុយចេញឯនេះយប់នេះផឹកស្អែកផឹកខានស្អែកផឹកធ្លាក់ថ្ងៃទី4និយាយកគេដាំសិនទៀតទៅផឹកអស់ហើយនោះ។ នេះមិនអាត្មាថាខ្មែរយើងមិនអោយតម្លៃខ្លួនយើងចេះតែដាក់មុខប្រទេសទៅជេនេះជេនោះដាក់ផ្លាកចិនអាពេញប្រទេសពេញទ្វារអានមិនចេញផងតែឈ្មោះឯងសរសេរមិនត្រូវបាទបណ្ឌិតតមីដៃរហូតមួយធ្វើឯងអ្នកជេឯងអ្នកហៀប៉ាប៉ាខ្មោចពីដើមមិញហៅព្រោះម្នាយឪពុកម៉ែឪបងអូនសពថ្ងៃជេប៉ាម៉ាក់ជេអុយភ្លេចខ្លាំងម្លេះដោយយ៉ាងចុះគេថាមនុស្សនេះមិនអោយតម្លៃខ្លួនឯងទី1ភ្លេចកំណើតសញ្ជាតិខ្លួនឯងភ្លេចកំណើតសញ្ជាតិខ្លួនឯងយោមនុស្សអូស្ត្រាលីបានសញ្ជាតិមក40ឆ្នាំក៏មិនមែននៃអូស្ត្រាលីគឺខ្មែរកុំភ្លេចទី2កុំភ្លេចភាសានិយាយខ្លួនឯងខ្មែរគឺខ្មែរជួបខ្មែរនិយាយខ្មែរជួបប្រាំងនិយាយប្រាំងដោយសកថៃក្មេងសកថៃសម័យវានោះមិននិយាយថៃទេយោខ្មែរនិយាយខ្មែរមួយម៉ាត់ថៃមួយម៉ាត់ប្រាំងមួយម៉ាត់ទៅណា OK អឺបានតែប៉ុណ្ណោះបើអីទៅនិយាយលឺពីនោះទៀតវាដើរចេញវាមិនដេញរឿងយ៉ាងអាត្មាមិនចេះអង់គ្លេសទេយោនិយាយបានមួយម៉ាត់ពីរម៉ាត់និយាយមកច្រើនយ៉ាងព្រះអង្គទេអាត្មានិយាយបានតែតិចមួយ I want you ពីរ I met you បី I love you ជាច្បាស់បីម៉ាត់លើពីនោះមិនបានទេយោតែគេសូមកអាត្មាដើរចេញហើយកុំភ្លេចភាសាខ្លួនឯងអឺពីបុនពីមុនណែ COVID អាត្មាទៅសានហ្វ្រានស៊ីស្កូសានហ្វ្រានស៊ីស្កូនោះវាមានមកកំលែងមួយកំលែងអ្នកប្រាជ្ញហើយគេយកអក្សរមកលោកនេះណាដៃគុណគេយកទៅបើថៃហៅថាពិសូត្រពិសោះមើលពិសោះមើលថាភាសាណាចាស់ជាងគេទាំងអស់បើតាមគំនិតដោយអាត្មារៀនចិត្តថាភាសាបាលីសំស្ក្រឹតនេះចាស់ភាសាបាលីសំស្ក្រឹតនេះចាស់ព្រោះមកលោកនេះគេប្រើភាសាមិនច្រើនទេញោមបាលីសំស្ក្រឹតរ៉ូម៉ាន់ក្រាមនីខុបខុតៈតែមានភាសាមួយដែលគេទៅពិសូវិទ្យាសាស្ត្រហើយចាស់ជាងគេទាំងអស់គឺភាសាខមភាសាខមឬភាសាខ្មែរចាស់ជាងគេណាញោមដោយយ៉ាងចុះនេះភាសាយើងចាស់ជាងគេយើងត្រូវគួរជារក្សាទៅទៅរក្សាទុកឲ្យល្អតមកទៀតគុំភ្លេចសាសនាខ្លួនឯងសំនួនខ្មែរមួយមនុស្សចាស់ធ្លាប់និយាយថាខ្លួនស្លាប់ឲ្យតែសាសនានោះដល់អាត្មាមកបរទេសអាត្មាមកឃើញទៅពាក្យខ្មែរនិយាយថាខ្លួនស្លាប់ឲ្យតែសាសនានោះអាត្មាឃើញនេះជាប្រកបជាប្រកបម៉េចអ្នកខ្មែរដើរផ្លូវមានខមានអាវមានរូបភាពម្នាយឪពុកតាយាយដែលស្លាប់មានរូបព្រះមហាក្សត្រឆ្អឹងម៉ែឆ្អឹងឪអូសពេញវលីទៅទុកលើក្បាលដេកមានប្រទេសមានបន្ទប់អាសនៈទុកក្រាបថ្វាយបង្គំថ្ងៃសិលទីហោថាយាយតាចាស់កតោវត្តមិនបានទេបានយាយតាចាស់ថ្វាយបង្គំបន្ទប់អាសនៈក្នុងផ្ទះមែនអត់យោមែនណាមានព្រះមហាមានរូបភាពព្រះមហាក្សត្ររូបភាពម្នាយឪពុកទុកក្រាបសំភារនេះទៀតហើយនេះដូចជាខ្មោចមិនជួយគេណាអូវលីមកឡើងកប៉ាល់ហោះដល់ទៅមើលមនុស្សថៃយោមនុស្សថៃអូវលីនោះមានអុយច្រើនទេទីមួយស្បែកជើងមកវលីហើយស្បែកជើង ខោអាវហើយរបស់ហូបខ្លាចតែអត់បាយមនុស្សថៃដោយព្រះសង្ឃថាលោកតាទៅខ្មែរឯណាប្រាប់កណាផងណាចង់ទៅ OK ដល់តែទៅប្រាប់ថាដៃគុណថ្ងៃទី1ខែ2ណាកណាទៅខ្មែរជួបជាអូស្មាច់ម៉ោង7ព្រឹកពាក្យមុនដែលសូត្រមកឆាន់បាយត្រាខ្លាចអត់បាយចុះទៅខ្មែរឆាន់បាយត្រាមហូបគេស្អាតអត់អាត្មាថាបើដៃគុណខ្លាចអត់បាយមកទៅនៅវត្តមកហើយមុខដើរផ្លូវឲ្យមកស្ដាយឲ្យបាយប៉ុណ្ណោះមហូបគេស្អាតអស់បើវាមិនស្អាតខ្មែរងើបអត់មកផ្ទះហើយបើទៅកង្វល់អារឿងចោះនេះតមាអ្នកណាដល់ជុំតមាយ៉ាពុតមាមិនដេញនៅចាំអ្នកណារាល់ម៉ោងចេញណាវភឺណាវគោមានណាវឈប់ភ្លេចអានេះភ្លេចអានោះតមាមិនចេះទៅផងកុំភ្លេចសាសនាខ្លួនយើងមើលខ្មែរមកនេះមកក្រុងមែលប៊ននេះមានវត្តច្រើនម្លាយយមានប្រមាណវត្តមកក្រុងមែលប៊នអូស្ត្រាលីនេះ6 6 9 9មកយកដេញថៃទេ9 9តែអាត្មាមិនយល់ថាវត្តថៃមានប្រមាណគេសួរថាលោកតាទៅអូស្ត្រាលីមនុស្សថៃច្រើនណាមិនដេញទេអាត្មាមិនទៅវត្តថៃមិនស្គាល់មនុស្សថៃស្គាល់តែមនុស្សខ្មែរព្រោះមិនដេញតែមានវត្តប្រមាណសាសនានេះឯងធ្វើឲ្យយើងពន្រួមបញ្ជុំគ្នាបានបើយើងមិនមានសាសនាព្រះពុទ្ធមិនមកជួបនេះទេថ្ងៃនេះយោមក៏ខំរស់ស៊ីទៅថ្ងៃណា free day ក៏នៅផ្ទះមើល TV ទៅសម័យមកមើល TV ផងមើលតែ Facebook នោះចប់នេះផងយាយសម័យខ្លាំងទៀតខ្លាំងណាស់ផងយាយអាយុ70 retire ហើយលេង Facebook ឲ្យពោះងាយលេងលើភ្នែកក្រហមភ្លេចដាំបាយចាំកូននេះផងយាយខ្លាំងណាស់សម័យហើយមានមុខមកសំដីទៀតថាព្រះសង្ឃសថ្ងៃមិនដូចពីដើមចេះនិយាយណាមិនចង់ទៅវត្តទេព្រះអង្គព្រះសង្ឃសថ្ងៃមិនដូចពីដើមទេចុះយាយនោះដូចពីដើមអត់យាយនោះដូចពីដើមខ្លាំងប្រកែជាងពីដើមទៀតខ្លាំងប្រកែជាងលោកសង្ឃទៀតព្រោះចង់សំដីឲ្យតែលោកសង្ឃមិនដូចពីដើមមានប្រមាណមួយលោកមានទូរស័ព្ទទី2ឡានទី3មកនៅអូស្ត្រាលីបើកឡានខ្លួនឯងបើជួលគេថ្លៃមួយម៉ោងប្រមាណដុល្លារតែប៉ុណ្ណេះឯងចុះបើមានទូរស័ព្ទមិនបានឃើញគ្នាគេនេះមិនបានជួបព្រះអង្គបើមុនទៅព្រះអង្គនេះទៅទៀតបើទៅឲ្យមិនឃើញទៀតនោះទៅហោះព្រះអង្គទៅណាមិនយល់ផងខឹងនឹងលោកទៀតស្លាប់ទៅណាលោកមកឲ្យមិនឃើញទៀតបើទូរស័ព្ទវាងាយអាឡូគ្នាអត់ម៉ោង1មកទេសនា OK ចប់ងាយជាងពីដើមតែប៉ុណ្ណេះវាមិនខូចប៉ុណ្ណាទេទី2មានឡានស្រោយើងជិះម៉ូតូបានម៉ូតូមកយកទៅបនសុបចុះឯនេះទៅជិះម៉ូតូត្រាបើបានពាក្យមុខលិះចាប់ទេគេមិនស្គាល់ថាលោកសង្ឃគេដេញថាលោកតងល់មនុស្សទៅបាល់តងល់នោះឯងបើពាក្យមុខបាប់ប៉ះផាកទៅប្រមាណ100ដុល្លារសូត្របនសុបម្ដង50ដុល្លារភ្លិះផាកម្ដង300កម្មក្រៅបើលើពីនោះបន្តិចគឺចេះបើកឡានខ្លួនឯងណែនងបើកឡានអូស្ត្រាលីបានមិនងាយណាយោដោយប្រទេសថៃប្រទេសខ្មែរដាក់ឈ្មោះទៅស្អីទៅបើកថយនេះថយនោះទៅបានដាក់តែស្រោមសមុទ្រទៅដាក់ឈ្មោះទុំទៅបានបញ្ចូលភ្លើងផងបាន license តើនិយាយស្រុកតមាណាបាននិយាយដល់ខ្មែរវិញដាក់ឈ្មោះដាក់ស្រោមសមុទ្រទៅប៉ាប់ដាក់រូបភាពគេមើលប៉ាប់ OK ដូចតបាត់ទៅបានបើកឡានតដីផងស្រុកតមាពីនេះต้องមានឯកសារបញ្ជូនទៅមែនណាបញ្ជូនទៅ7ថ្ងៃបានអា7ថ្ងៃនោះបាន L និយាយព្រមតែនិយាយភាសាអង់ L បើបានអា L មកសម្បើមទៀតណា បានអែលហើយបានទៅបង្រៀនបើកឡានប្រមាណម៉ោងបានក្អុយឡើងប្រឡងអ្នកណាខ្លះគេប្រឡង5ដងហើយមិនទាន់បានអា license នោះមួយទៀតបើយ៉ាងចុះព្រះសង្ឃអង្គណាបាន license បើកឡានអូស្ត្រាលីណាមេដៃសង្គួរប្រសើរលោកទៅព្រះអង្គចេះបើកឡានហើយហ៎ចេះហើយបានអែលហើយបានក្អែលហើយមុននឹងបានអែលក៏ដោះក្អែលខ្លួនឯងហើយសិននេះមិនបាន license ថា license បើកឡានអូស្ត្រាលីវាប្រើបនមុតមកពិភពទៅអាមេរិកាក៏បើកឡានបានឡានអាមេរិកាទៅប្រទេសថៃក៏បើកបានមកលោកនេះបើកបានទាំងអស់ហើយ license បើកឡានអូស្ត្រាលីនេះអានេះគេនិយាយមកដូចមែនថាប្រើ 10 passport បានទៀតយប្រើ 10 passport បានទៀតនេះមិនមែនធម្មតាណានេះទៅមកខាងតដាក់គេដៃនេះ L ដល់បាន L មកស្អាតមកបដូរឈ្មោះថ្មីហើយ L ស៊ុយបើមិនដាក់ L ស៊ុយក៏ស៊ុយ L បើវាងាយស្រួលស្ដាប់ទេយើងមានសាសនាមានសាសនាហើយមេអូស្លាប់នងយកទៅដុតទៅកប់ដោយសាសនានេះផ្សេងមិនសប្បាយចិត្តយ៉ាងតិចឲ្យបានលោកសង្ឃបានសូត្របើនិយាយមែនទែនទៅមកសំគួរងើបនៅប្រទេសគេទេយោមមួយអាកលែងដាក់សុបក៏ថ្លៃទី2ដុតក៏ថ្លៃ3អាកលែងដាក់ឆ្អឹងមកប្រអប់ប៉ុណ្ណេះក៏ថ្លៃទៀតព្រោះយើងមកត្មោកបាន50ខ្មោចកប់ទៅដោយយើងចោបរិណាដេញខ្លួនថានងងើបនងស្លាប់ទៅអញ្ជើញទៅខ្មែរវិញទៅស្លាប់ទៅនោះវាងាយលោកសូត្រក៏ងាយលោកទេសក៏ងាយណែយើងនៅប្រទេសអូស្ត្រាលី civilization ប្រទេសគេ civilization ទៅចិត្តយើងនៅ civilization ដូចអូស្ត្រាលីគេអត់អ្នកណាខ្លះនៅអូស្ត្រាលីធ្វើបុណ្យក្នុងវត្តអូស្ត្រាលី10ដុល្លារដល់ទៅខ្មែរប្រគិនមួយអង្គ20ដុល្លារដល់ទៅឥណ្ឌា10000ដុល្លារបើមិនហើយអាពុកស្រាប់ទៅមុនលោកឥណ្ឌាណាមកសូត្រទៅមុនលោកស្រុកយើងពេលលោកស្រុកយើងវាមិនតម្លៃវា10ដុល្លារຕ້ອງត្រួសអា10000មកសូត្រនោះប៉ុនធំមែនអត់ស្ងាត់ឈឹងដល់រឿងឥណ្ឌានេះស្ងាត់ឈឹងអេផងយាយនេះប៉កែទៅឥណ្ឌាប៉កែទៅមើលអាចមនុស្សឥណ្ឌាមែនណាដើរ2គីឡូ3គីឡូសូត្រមុនផងស្អុយផងចិត្តតែដើរសូត្រទៅកាយវិន្តនីបិទតែច្មោះនោះអាចឥណ្ឌាអូបនធំណាស់យកមកដកទៅចូលចូលជ្រៅនោះបានក្លិនអាចនោមឥណ្ឌាចូលយីច្រើនណាស់បនធំណាស់មហាបរមីក៏ឡើងទៅមកនេះបន្តសាសនាយើងគឺសាសនាព្រះពុទ្ធសាសនាព្រះពុទ្ធសនឲ្យយើងជឿរឿងបាបរឿងបុណ្យរឿងកម្មសាសនាព្រាហ្មណ៍សនឲ្យរឿងជឿព្រហ្មលិខិតបានប្រុសស្រីមកគូស្លាញ់គ្នាព្រហ្មលិខិតបើព្រះពុទ្ធថាពុភេកតពុញ្ញតាគឺធ្វើបុណ្យរួមគ្នាជាតិពីដើមបានមកឃើញគ្នាទៀតទីហោដូចជាញាតិញោមក្នុងអាត្មាព្រះអង្គម្ចាស់ដែលបានមកជួបគ្នាគ្នាមានព្រហ្មលិខិតឬទេផ្សារតែយើងធ្វើបុណ្យរួមគ្នាជាតិពីដើមបានមកឃើញគ្នាទៀតម្ដងជាតិពីដើមយើងអាចជាកើតបងកើតប្អូនគ្នាកើតម៉ែកើតឪកើតយាយកើតតាអស់ទៀតហើយនេះបើស្រកអាត្មាគេឲ្យស្រោចខ្មោចហើយបើស្រកអាត្មាគេឲ្យស្រោចខ្មោចមីក្រូអញ្ចេះស្រោចខ្មោចហើយនោះហើយនោះលំយាយដាក់អាឋានមកដេញបងយាយធ្វើបុណ្យជាតិពីដើមបានមកជួបគ្នាជាតិនេះធ្វើបាបបានបាបធ្វើបុណ្យបានបុណ្យធ្វើកម្មបានកម្មកម្មអ្នកណាកម្មយ៉ាងចោះមកយកកម្មច្រើនទេតែមកលើកមកបន្ទប់នេះអ្នកកម្មជាកម្មល្អមើលមិនយ៉ាទេយោអ្នកធ្វើកម្មជាកម្មល្អមកជាតិពីដើមមើលដូចយាយចតាចៃមុខសសុគុះមុខសថ្លាដោយប្រចិនពេញវង។ អ្នកធ្វើកម្មអាក្រក់កម្មរមកជាតិទៅដើមទ្របជាតិមកកបុកអាប់ដោយសុចអែលគេបរជាងគេមើលព្រះអង្គសសម្បើម handsome handsome ធ្វើកម្មមកពីដើមល្អជាតិមកនេះក៏ល្អសល្អជ្រាមើលប្រភាកដោយប្រច័នពេញវងមើលទៅថ្មិញក៏មានតែឆ្អឹងមើលទៅច្មោះព្រះអង្គដូចធៀងដងប្រកាប់មើលទៅត្របកភ្នែកដូចដងធ្នូសម្បើមមើលមកអង្គកណាល handsome បែមកស្ដាំអាប់អូយអាប់ជាងគេអញ្ចឹងមានអត់យំហេមើលមកទៀតហើយអាយុតែប៉ុណ្ណេះទៅចោះមើលថាមកស្ដាប់អុយនិយាយច្រើនជាងគេទៀតនិយាយច្រើនជាងគេទៅគេថាអបផ្សាយអបផ្សាយមិនល្អក៏សូមរដ្ឋនានិមន្តបងវិញទៅកណាឡប់វត្តវិញដល់ម៉ោងកណាសឹងហើយនេះមកនៅអូស្ត្រាលីមួយឃ្លានបាយវត្តងាចដោយចាក់អវសាំងកូវីដគ្រប់3ជុលឃ្លានបាយវត្តងាចផបាត់ពីអវសាំង3ជុំដល់អូស្ត្រាលីឃ្លានបាយវត្តងាចឆាន់ហើយងុយដេកវត្តងាចទៀតតែបើលុយបើបានវត្តងាចល្អដែរអស់ចូលមុនមើលទៀតថាលឺបាត់លឺបាត់ក៏អរគុណប្រធានសមាគមខ្មែរមែនណាមកហៅត្រូវអត់យកប្រធានសមាគមខ្មែរគណៈកម្មការសមាគមខ្មែរដែលបានជួយអ្នកខ្មែរយើងបានមកនៅអូស្ត្រាលីបានជួយព្រះអង្គដែលលោកជ្រួតនយោបាយបន្តិចបន្តិចក៏បានជួយលោកមកបានថាអ្នកណាហើយក៏បានជួយដោយព្រះអង្គយកនៅអូស្ត្រាលីចេះក៏ជួយគ្នារក្សាទុកឲ្យល្អរក្សាឲ្យព្រះអង្គមានប្រជញ្ញនៅក្នុងឧត្តមភេទនោមស្បង់ចំពោះយូរយូរគុំឲ្យមួយម៉ាយណាអូសទៅផុតទៅបាត់ឲ្យនៅបានយូរយូរក៏សូមអនុមោទនាអេមើលកាន់ជើមើលកាន់ជើមានយកកាន់ជើចង់មុនបន្តិចទៀតចើធម្មតាប្រស្រ័យតាក់ទងគ្នានៅបុរីរ៉ាំហ្នឹងប្រជាជនដែលនិយាយគ្នាភាគច្រើនជាភាសាអីជាប្រចាំថ្ងៃទេចង់ឆ្លើយប្រគុណអង្គចេះប្រទេសថៃវាមាននៅ4ภาคเขาต่อภาคกลางภาคเหนือภาคใต้ภาคตะวันออกภาคอีสานภาคอีสานนี่คือภาคธมอย่างกี้17แขต17แขตนี่เมียนเลี้ยวในกรุบแขตเลี้ยวมาเลี้ยวนี่ใหญ่มันโดยเขียมาแคทเมียนปีเบเลียวที่ห่อถะกุยปฏิขแม้กุยเจริญอย่างกี้แขตกำปงธมเพลาโตประสาทปรีกุกปฏิไทยสเรนเมียนใบบุญสระเมียนกุยไฮซีสเกตเมียนใบบุญสระกุยอันนี้เลือกกุยฉันนะกุยเมียนปีเพียสาที่ฮอตะขแม่ยืนเฮาตัดตึก water ตึกขแม่เฮาตัดตึกโดยเขียตะแต่กุยเฮาปีกุยเสรนเฮาถัดเดียตึกนะเราซีสเกตดากจาเดียกจาดากเพาะตึกโดยเขียเมียนปีแสดงว่าเราขแม่บุรีรัมย์นี้เมียนใบเมียนขแม่ละหานทรายนี้ใหญ่ทำโดยปฏิขแม่โดยบัดไทยกี่เรือบลุยเจ๊มาดมปีดมตามดมประมวยดมประมูลดมดอกบาทมาเพยบาท30ละหานทรายนี่เรือบมาเรียลปีเรียลใบเรียลบุญเรียลเราตัวเปียใหญ่ติดขแม่ใหญ่มวยติดขแม่ใหญ่มันเตาหนุ่งกี้คือขแม่สรกนาสรประคนชัยพนมรุงอาตมากำเนิดเราพนมรุงเนี่ยขแม่สเรนบุรีรัมย์ที่มวยเนี่ยคือโซนี่แหละเตานาโนอีนาบักขแม่สรกนาโตนา ตูណា នូឯណា ខុសគេទេទៅឯណាទូណានៅឯណានូឯណាខុសនេះត្រេះអឺខ្មែរហៅថាកម្មាខ្មែរថៃនោះគេហៅថាស្បៃស្បៃស្រីកដល់ខ្មែរប្រគុណឆៃស្លោកណាហៅសម្ពួតพอដល់សម្ពួតស្លៀកហៅស៊ីននេះខុសគ្នាអញ្ចឹងណានៅដល់ខ្មែរស្រិនមានខ្មែរស្រិនហើយមានខ្មែរមកស្រុកដែលនិយាយមិនដូចគេគឺខ្មែរបួឆេតបួឆេតជិតព្រំដែនលួងវែងតែលួងវែងនៅខាងអឺខេត្តស៊ីសកេតតែបួឆេតនេះនិយាយដូចខ្មែរដល់ខ្មែរស៊ីសកេតនិយាយដូចកម្ពុជាក្រមអាទីហោថាយោមកម្ពុជាក្រមស៊ីសកេតថាទៅទិញ everyone ដល់ខ្មែរស្រិនមួយដាំទៅទិញរបស់ខុសគ្នាត្រេះទៅទិញរបស់នេះបានខុសនេះសំណួរតែងតែកណា ក្នុងពេលនេះអាត្មាភាពខ្ញុំកណាគឺប្រនាមនន្តថេរោខណ្ឌសវណ្ណមកពីរាជធានីភ្នំពេញមិនមែននៅប្រទេសអូស្ត្រាលីទេខ្ញុំណាមកប្រជុំសហគមន៍សង្ឃនៅដោយបានការអនុញ្ញាតបាននិមន្តពីព្រះអង្គគ្រូព្រះបិតាសង្ឃនន្ទសុទេពបច្ចារិកាវត្តពុទ្ធរាំសីជារៀងរាល់ឆ្នាំមកប្រជុំសហគមន៍សង្ឃអញ្ចឹងថ្ងៃនេះព្រះអង្គគ្រូព្រះមហានរិន្ទរបានសម្ដែងក៏ដូចជាមានប្រសង្ឃដីកានិងព្រះអង្គគ្រូសាសុជាមានសង្ឃដីកាដ៏ទលំទលាយតកតងនឹងការរំលឹកនៅការចងចាំនិងមិនឲ្យភ្លេចនៅកំណើតរបស់យើងឬក៏ជាតិរបស់យើងជាក់ស្ដែងដូចនៅក្នុងពេលនេះក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរជាកូនចៅខ្មែរទាំងអស់នៅទីនេះយើងបានមករស់រៀនមានជីវិតនិងទទួលនៅរបបសង្គមរបស់ប្រទេសអូស្ត្រាលីប្រទេសអូស្ត្រាលីមានកម្មវិធីដើម្បីរំលឹកជាតិរបស់អូស្ត្រាលីដូចជាទិវាបុណ្យជាតិអូស្ត្រាលីកម្មពិតទៅរដ្ឋាភិបាលរបស់ប្រទេសអូស្ត្រាលីក៏ដូចជាប្រទេសនានានៅលើពិភពលោកតែងតែមាននៅទិវាឬក៏ប្រារព្ធពិធីបុណ្យមួយដើម្បីឲ្យមានការចងចាំនិងគោរពនិងការសិក្សាឲ្យបានយល់ដឹងច្បាស់នៅអត្តសញ្ញាណជាតិរបស់គេពិសេសឲ្យប្រជាពលរដ្ឋនិងកូនចៅចំនួនក្រោយបានយល់ដឹងអំពីវប្បធម៌និងអរិយធម៌របស់ប្រទេសគេនីមួយៗឲ្យស្គាល់ថាតើអូស្ត្រាលីមានវប្បធម៌ដូចម្ដេចមិនឲ្យមានមោហៈវង្វេងឡើយដូចជាខ្មែរយើងដោយព្រះអង្គគ្រូបានមានប្រសង្ឃដីកាជ្រាលជ្រៅណាស់ថាយើងមិនអាចផ្លាស់ប្ដូរនៅខ្លួនយើងជាខ្មែរឲ្យទៅជាអ្វីមួយនោះបានទេសូម្បីតែឈ្មោះអញ្ចឹងទោះបីយើងទៅដល់ណាពិនិត្យ DNA ទៅនៅតែឈាមខ្មែរយល់មែនទេនៅតែខ្មែរពីព្រោះយើងមើលអាស៊ីនិងអឺរ៉ុបគឺខុសគ្នាខុសត្រង់អ្វីញាតិញោមសន្តានទ្រង់ទ្រាយទាំងហូបចុកនឹងក៏ខុសដែរដូចអាត្មាមកដល់ទីនេះចង្ហាន់អឺរ៉ុបបានមួយពេលទេញោមណាពីពេលហ្នឹងហាក់ដូចជាមានអារម្មណ៍ថាការវិវត្តទៅសុខភាពរបស់យើងនឹងវាមិនអាចគេថារត់ទៅតាមសញ្ជាតិគេបានទេអញ្ចឹងនៅតែឆ្ងាញ់នៅកកោដើមចេក ខ្ញុំមែនទេអឺហើយនឹងត្រីងៀតទៅឆ្អើនឹងជានិច្ចពីម្សិលមិញអូនផលបាននិមន្តទៅឆាន់នៅវត្តតូចបងគាត់ធ្វើចង្ហាន់ឆ្ងាញ់មែនតើបងហើយក៏សរសើរគាត់ថាមកដល់ស្រុកអូស្ត្រាលីយើងមានមើលទៅដូចអត់មានដើមចេកទេកម្រឃើញសប្តាហ៍ឃើញក្នុងវត្តមានហៅថាលក់ដើមចេកណាខ្មងចេកដល់ពិសេសបំផុតនេះគឺជាប្រពៃណីទម្លាប់ប្រពៃណីម្ហូបអាហាររបស់ខ្មែរយើងអញ្ចឹងយ៉ាងណាសម្រាប់យើងទាំងអស់គ្នាញាតិញោមពុទ្ធបរិស័ទដែលយើងបានមករស់នៅប្រទេសនានាជាតិគឺបានន័យថាក្រៅពីប្រទេសជាតិរបស់យើងយើងកុំភ្លេចនៅជាតិខ្មែររបស់យើងខ្ញុំណាជាតិខ្មែររបស់យើងពិសេសតទៅទៀតនោះគឺកូនចៅរបស់យើងក៏ពិតមែនថាពួកគាត់បានមកកើតនៅលើទឹកដីនេះប៉ុន្តែឪពុកម្ដាយគឺជាខ្មែរអញ្ចឹងញោមជាខ្មែរបើសិនជាញោមព្យាយាមឲ្យកូនចៅនោះបានសិក្សាជាភាសាខ្មែរពិសេសសមាគមខ្ញុំណាសមាគមនេះឃើញបងមកមួយលៀងគាត់អាត្មាស្គាល់គាត់បងស្រីគាត់តែងតែប្រាប់អំពីសមាគមពីសកម្មភាពអញ្ចឹងឃើញថាការជួយរបស់ខ្មែរមានលោកប្រធានសមាគមជាដើមអញ្ចឹងនោះបញ្ជាក់ន័យថាយើងពិតជាមិនភ្លេចនៅជាតិខ្មែរយើងទេខ្ញុំណាគឺមិនភ្លេចទេបើសិនជាយើងភ្លេចប្រហែលជាមិនបានមកជួបជុំចេះទេខ្ញុំណាក្នុងទិវានេះអញ្ចឹងអាត្មាក្នុងនាមជាព្រះសង្ឃមួយរូបមានសេចក្តីកោតសរសើរចំពោះញាតិញោមបងប្អូនខ្មែរបានរួបរួមបង្កើតជាសមាគមដើម្បីបង្ហាញអ្វីដែលជាខ្មែរឲ្យគេដឹងអញ្ចឹងយើងដូចពាក្យលោកក្រុមងុយក៏ថាចេះភាសាបារាំងឬក៏ចេះច្បាប់បារាំងកុំភ្លេចកុំភ្លាំងភាសាខ្មែរយើងខ្ញុំណាត្រង់ហ្នឹងណាខ្ញុំណាពោះនៃនេះចង់ឲ្យយើងទាំងអស់គ្នាកុំឃើញថាប្រទេសគេល្អគេថ្កុំថ្កើងតែជាតិយើងអន់ថយយើងបង្អាប់របស់ជាតិយើងពិតជាមិនល្អទេខ្ញុំណាកូនរបស់យើងទោះបីវាស្ថិតនៅក្នុងកាលៈទេសៈណាក៏ដោយយើងទៅរកវិធីសាស្ត្រដើម្បីអប់រំមកវិញម្ដាយរបស់យើងទោះពើគាត់មិនបានល្អដូចម្ដាយអ្នកដទៃក្តីតែគាត់ជាម្ដាយដ៏ល្អគាត់នៅបង្កើតយើងអញ្ចឹងយើងត្រូវតែជួយគ្នារកវិធីណាដោយកុំឲ្យពាក្យលោកថាសរសើរស្លាប់បង្អាប់រស់ខ្ញុំណាខ្លះសរសើរពុពេញទៅដោយការដែលមិនមានបំណងល្អពេលខ្លះការបង្អាប់ដោយការសម្ដីពិតប្រកបដែលឃើញកំហុសពិតប្រកបនិងការកែប្រែបានបងអញ្ចឹងនៅក្នុងពេលនេះដែលពិសេសនៅក្នុងប្រទេសអូស្ត្រាលីបច្ចុប្បន្ននេះបានព្រះអង្គគ្រូសានសុជាព្រះអង្គជាព្រះសង្ឃមួយរូបមានសេចក្តីចេះដឹងច្រើនបានផ្សព្វផ្សាយទៅតាមប្រព័ន្ធផ្សព្វផ្សាយពិសេសតាម Facebook ក្តីតាមប្រព័ន្ធអនឡាញផ្សេងតាក់ទងនៅក្នុងវប្បធម៌របស់ខ្មែរព្រះសង្ឃរបស់ខ្មែរនិងអរិយធម៌របស់ខ្មែរពិសេសគឺពុទ្ធសាសនានឹងតែម្ដងអញ្ចឹងគឺថាញាតិញោមបានដឹងហើយទៅរថយន្តនៅមួយណាក៏បានស្ដាប់ឮសំឡេងសម្ដែងពធរបស់ព្រះអង្គគ្រូដ៏ស្រទន់ដោះស្រាយនៅរាល់កំបាំងនិងចម្ងល់ដែលនិយាយអំពីការពិតនៃធម្មជាតិពិសេសគឺការប្រៀបធៀបរបស់ព្រះពុទ្ធសាសនាធ្វើឲ្យប្រជាពលរដ្ឋខ្មែរយើងទាំងបរទេសបានជ្រួតជ្រាបកាត់បន្ថយជំងឺដ៏កាចសាហាវសម័យបច្ចុប្បន្ននេះគឺជំងឺដែលបាក់ទឹកចិត្តខ្ញុំណាបាក់ទឹកចិត្តខ្លះណារកស៊ីខាត បាក់ទឹកចិត្តបានស្ដាប់ពធទៅរកស៊ីចំណេញវិញខ្ញុំណារកចំណេញវិញព្រោះជីវិតរបស់យើងញោមនរណាក៏មានទុក្ខដែរពីព្រោះព្រះពុទ្ធសម្ដែងថាជីវិតនេះគឺកើតមកគឺមានជាតិទុក្ខមួយជារាទុក្ខមួយព្យាធិទុក្ខមួយនិងមរណៈទុក្ខគឺសេចក្តីទុក្ខដែលធំបំផុតអញ្ចឹងថ្ងៃនេះកាលណាបើសិនជាយើងបានជួបជុំរួបរวมគ្នាហើយយើងកុំភ្លេចឡើយនៃជាតិរបស់យើងហើយមិនមែនយើងថាយើងចាំជាតិយើងយើងភ្លេចជាតិគេទេខ្ញុំណាគេថាចូលស្ទឹងតាមបត់ចូលស្រុកតាមប្រទេសបើយើងនៅប្រទេសគេហើយយើងត្រូវគោរពច្បាប់ប្រទេសគេផងដែរហើយក៏កុំភ្លេចទៅជួយកែតម្រង់នៃប្រទេសយើងបើមានការចន្លោះខ្វះខាតត្រង់កន្លែងណាខ្ញុំណាជួយឧបត្ថម្ភទាំងផ្នែកវិស័យពុទ្ធចក្រនិងអាណាចក្រនេះអាត្មាមានសេចក្តីត្រេកអរយ៉ាងក្រៃលែងថ្ងៃនេះតាមពិតទៅបានវាសនាបានមកជួបព្រះអង្គគ្រូសាសុជាព្រះអង្គទេសនាថាមកទំនំមកស្ដាប់ពធទេសនាមិនបានថាមកទេសទេណាគូណាប៉ុន្តែដោយមានការអនុញ្ញាតអំពីព្រះអង្គគ្រូក៏បានចូលរួមជាចំណែកក្នុងពិធីបុណ្យអបអរសាទរពិធីបុណ្យជាតិអូស្ត្រាលីដូច្នេះការរំលឹកនេះគឺល្អណាស់ដោយព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាយើងកើតមកពីម្ដាយឪពុកយើងយើងកុំភ្លេចគាត់យើងត្រូវរំលឹកគាត់ជានិច្ចខ្ញុំណាត្រូវរំលឹកថាម៉ែឪមានគុណយើងកើតមកពីខ្មែរយើងត្រូវតែរំលឹកជាតិខ្មែរយើងជានិច្ចដើម្បីឲ្យខ្មែររបស់យើងបានធំបានធាត់បានប្រសើរដូចប្រទេសអូស្ត្រាលីដែរបើចំបានប៉ុណ្ណេះអាត្មាសូមជាស្រ័យបើមានការលឹះលុះខុសខាតដោយប្រការណាមួយព្រះអង្គគ្រូយោបល់ចប់តែប៉ុណ្ណេះសូមអរគុណ។